វៈមួយនេះផងដែរបាទការត្រាភីកក៏បានបញ្ចប់ដូច្នេះទស្សនិកជនអស់នេះក៏ប្រិយធ្វើការខមមិនដើម្បីមិនចេញការគ្រប់គ្រងនិងលើកទឹកចិត្តទៅដល់ Impunity Starlet ទាំងអស់គ្នាដែលតំណាងប្រទេសកម្ពុជាក្នុងការប្រកួត MWI 2023បាទឥឡូវយើងក៏លើកចូលទៅដល់ Match Chess ចឹងសិនមិនយកចូលលេងរែងទេអូ Franco ឯងក៏ធំយ៉ាងហ្នឹងបាទ Franco នៅក្នុង Match Chess ហ៎6 win 6 rate 100% ហត់ខំហ៎បាទជាមួយនឹងយូអ៊ីបាទដៃ6បេដងបរោះគ្រប់គ្នាផងដែរបាទឥឡូវយើងនឹងចូលទៅកាន់ជំនការប្រកួតនឹង Land of Dawn របស់យើងហ្គេមទី1រវាង Impunity Starlet របស់កម្ពុជាអុកមួយបារាយមានអ្នកស៊ីតំពក់មួយបារាយមិនតន់ដល់អីទេបាទជាមួយនឹង Race Wakana របស់ហ្វីលីពីនដូចគ្នាផងដែរជាការប្រកួតសេរី Best of 3Single elimination វគ្គ playoff 8ក្រុមចុងក្រោយបាទឥឡូវឃើញថាគាត់មានការបើកឆាកនោះទេមានការបោះស្តានហោះហើរពេញព្រៃយកតាមដងចង្វល់គាត់មានការចាប់ដាក់ចៃមកចប់ហានណាលោតចេញមួយបានឡំដែរបាទការបោះស្តានមួយអត់ត្រូវទេបាទពីណាវាយសัตว์ណាឬសូដល់ណាចាលឺសូខ្លាំងបែអូមកបាទមានការបោះស្តានអូស្តាននោះតែត្រូវជាមួយនឹងវិញតែយុយអានមានបញ្ហាដល់ level 3ដូចគ្នាទេអត់ជាបញ្ហានោះឡើយបាទ level 3ហ៎មិញបើ level 4អាចចូលដែរបាទកាមេរ៉ានៅ metal សូសំឡេងគេកំពុងតែវាយសัตว์ jungle បាទរៀងរៀងអេសឆ្ងល់ដែរបាទរឿងចម្លែកចម្លែកដែរតែយើងក៏លេងជាមួយនឹងលើកនេះ Golden របស់សាណារបស់យើងគឺបានលេងជាមួយនឹង Cloud ដូច្នេះការចាប់តែលើ Cloud នេះលូត្រាតែឈូទៅមានតតទី2ត្រូវ stun របស់ Salina ទៅអាចផ្ដាច់ទៅលើសាណាបានដោយសារ Hero នេះគឺជាកំពូល Maxman មួយរត់ចោលស្រុកគ្មានណាអាចចាប់បានទេ Cloud នេះគឺជា Hero ដែលប្រហែលឆាប់ទេណែនដូច្នេះហើយបើគាត់សម្រេចចិត្តក៏ដឹងហើយខ្ញុំគាត់ថារស់សំខាន់ណាក៏ដឹងថាខាងក្រុម Impunity Starlet នឹងយក slot ទៅគាត់យកជាមួយនឹង Chu និង Selena ដែលជាប្រភេទ Hero Single Target ងាយស្រួលក្នុងការចាប់តើលោក slot ជាប់ទៀតហើយព្រោះការគាត់មានជាមួយនឹង Immune ធនណាអីយ៉ាហុកតាណាប៉ុន្តែ UE ហុកអត់ត្រូវទេបាទហុកនេះហុកស្មានទេបាទឥឡូវមានការលោតចូលមកចាប់ជាមួយបាន UE ប៉ុន្តែមានការចាប់សាប់ប្រកាសភ្លេចចេញនោះទេ First Blood បាត់ទៅហើយបាទពីខាងក្រុម Rush Wakana ដល់លើ UEបាទឥឡូវចង់ថតថលអត់ពីឈើនៅទីមួយនេះអាចនឹងគ្រប់គ្រងដោយក្រុម Rush Wakana តែបើសិនជាមាន Hana នៅជួយអាចល្អបាទ Hana គាត់នៅ experience land បាទហើយអូ Moshe មានការ stand មួយបាទឡមណាបោកបោកបោក flick មួយលោតកាប់ផងណែអាចនឹង bound damage អត់ bound នោះទេអូបាទខៃកន្លែងនេះបាទឡមណែលើការ bound នេះបាន Moshe ប៉ុន្តែ boss stand ត្រូវជាមួយនឹង UE ចោះពីនេះមកផងណែ shang shang វាជាមួយនឹង damage តែតែណែធ្វើការវាយទៅលើ UE ប៉ុន្តែជាមួយនឹងថតអត់ពីឈើយុយក៏នៅក្បែរប៉ុន្តែយុយអត់មានជាមួយនឹងការយក blue burn នៅឡើយទេ Vanguard ក៏ដូចជាអត់មានជាមួយនឹង blue burn ប៉ុន្តែ Vanguard អត់មាន ultimate ទេចេះមានឱកាសអាចយកបានមានការស្មៃបានដែរឬទេចាំមើលតើ Taro ក៏បានមកដល់តែសាណាមិនទាន់បាននៅឡើយទេសមាជិករបស់ Race Wakana ដកសមាជិក5រូបដើម្បីដើមយក objective តថទី1នេះផងដែរបាទចាយមែនតើគាត់សុកចិត្តយកសមាជិក5រូបមកយកជាមួយនឹងហ្នឹងសេលណាបោះ Rengard ល្អទេណាបោះត្រង់ត្រង់ដល់កោបោះអាចជាប់អ្នកមុខទៅជាប់អ្នកក្រោយរហូតបាទសំខាន់បោះចោលទៅអ្នកមុខទៅទៅពេលហើយទៅត្រូវយុយនឹងក្រោយដើមមកបាទឥឡូវនេះឃើញថាជាមួយនឹងខាងក្រោមជាមួយនឹងការ Wildland បច្ចុប្បន្នគឺអាចនិយាយបានថា Small Land ទេពីអ្នកនេះបាទរឿងគឺត្រង់នឹងលពូនេះបតែគាត់ថាបើយើងវាយមួយស្មាលយូរចង់បាក់វាយមួយលពូបន្តិចអីយ៉ាបាត់សាណាបាត់ហើយមកការតតចូលតរ៉េតមួយផងដែរនិយាយទៅដូចខ្ញុំនិយាយអញ្ចឹងអឺការដែលគាត់ភិកយកមកគាត់ដឹងថាអ៊ីជូធីនឹងយកជាមួយនឹងក្លອດបាទយុយតាប៉ាត់មិញជូអ៊ីគាត់ឆោកន្លែងហ្នឹងបើកម៉េបត្រឹមត្រូវបន្តែអ្វីដែលគាត់អានប្រតិកតបគឺរេនគាត់ទៅឆោស្មៅនៅខាងលើនៃការរត់ពីគៀងតរ៉េតនៅខាងលើដូចគ្នាអញ្ចឹងគឺអត់ដឹងម៉េបតែម្ដងដោយសារតែខាងក្រុម River Khanna គាត់បានយកជាមួយនឹង Total អញ្ចឹងឥឡូវទឹកលុយរបស់គាត់រៀងលើសជាមួយនឹង Unity Starlet រហូតដល់ 1k បាទត្រឹមត្រូវហើយលើការ Stun បើយើងនិយាយថា Hero គឺគាត់មាន Single Target Lock ប្រភេទ Stun ប៉ុន្តែបន្តែ UE ក៏មានប្រភេទ Hero Suppress Stun ដូចគ្នាជាមួយទី2គឺយើងសតតែមានជាមួយនឹង CC ដែលមិនចាញ់ Damage រួមមានដូចជា Zana ក៏ដូចជាMoshi និង Joy ដែលជាប្រភេទ Hero Initiation នៅពេល Team Fight ក្នុងការ Flick ចេញមួយបោទៅយកតាមតែរត់ទៅតែពោងស្ដាន3រោតែអត់មកខំហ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 ំតាត់មួយកូពីនៃការ Spell Seal ប៉ុន្តែតែឡើងឈៀតទៅកង់ទៅកង់តែម្ដងជាមួយ Spell ក្រៃនេះបណ្ដាជាមួយនឹងសាណាគាត់ដល់ Precision ទៅសាលមានការលោតចង់ចាប់ចាំមានការជិះជំរិនយកតែទៅលោតកាប់បបបបអត់ដាច់វ៉ាវវ៉ាវថែមជាមួយនឹង Surgeon មួយទៀតដាច់បាត់ហើយដោយសារ Headfall ដែលយើងឃើញជាមួយនឹងការវាយជាមួយ EXP គេ
យើងវាយ3នាក់ហើយអត់ឃើញមាន back up golem គឺត្រូវតែថយភ្លាមប៉ុន្តែពិបាកដែរព្រោះពេលហ្នឹងគឺអឺ travel ហើយនឹង rain គឺបានទៅដល់ខាងលើបាទបាទមិនហ្នឹងចង់ដកថយហើយថយក៏មិនតាន់ទៀតទៅថយអត់រួចហ្មងអូ UA ការឆែកម៉ាប់របស់ UA បាទហុក check map curl smash ក៏បានទៅលើយុយផងដែរបាទជាមួយនឹង travel កត់កំពុងទៅ hold skill ទៅថយទី2នៅបាទទៅលើខាងក្រុមមួយណាជាប់តានមួយបាត់ហើយមកជើងទៅលើ Hana ហុកមួយមានការ flick យើងបានលោប៉ុន្តែមានការលោតចូលកាប់យកទៅ Hana ដាច់បានពី travel ក៏ផងដែរបាទជាមួយនឹងខាងក្រោយ Moshi hello rain god ទៅណាឥឡូវមានការបន្តទៅ shark ប៉ោទៅមកយកតែម្ដងមានការខំហំជាប់ជាមួយនឹង travel ក៏រត់មិនរួចចឹងណាបាទចាប់ពួកគៀពី Moshi Moshi តែយើងក៏បាត់បង2ដូចគ្នាឥឡូវ Sana ត្រូវបាន pick on ដោយ solo គៀបាត់ទៅហើយដោយ Taro ផងដែរទៅ Sana ដាច់រហូតដល់3ដងទៅហើយដោយសារនិយាយទៅគាត់ចាញ់ level ដល់2 level ហើយហ្នឹងគាត់ level 1គេ level 8អញ្ចឹងធម្មតាតើអឺ game នេះឃើញថាខាងក្រុម Unity Star Lab បាទទៅជួយទប់ជាមួយនៅ Sana ដល់ហើយបាទដូចជានេះមានការចូលមកអូយបបាមែនតែនបាទដូច្នេះសម្រាប់សាណាគឺមិនខុសពី game ណាណានោះទេបាទគេធ្វើបាបគាត់តែម្ដងអាយ៉ាឥឡូវយុយបាទជួយណាកាតអ៊ីមញូនស្គីលបណ្ដាញមានការតបពី level ក៏ល្អមែនរះមួយមកដាច់ skill អស់លេងមកតិចទីខ្ទឹមលុយខ្ទឹមមក skill វិញអស់ហើយមិននឹងហុកអត់ត្រូវជាមួយនឹង UE បាទយើងទៅយកមកទីនេះមួយគឺល្អដែរតែគាត់អាចយកមក initiation ចាំមើលនៅ game នេះទៅពេលដល់សាណា let game ផងដែរអាចតាមយកតារមការ flick ចូលមកចង់ខាំ UE អាចនឹង over position អាចនឹងបក6វិញដែរទេមិនទាន់ពេលឡើយបាត់មកជាមួយ UE បាត់ឡើយ stand volume មកជាមួយនឹងជាប់ UE ទេមិនជាប់ទេ travel ក៏មកក្រោយទាត់បានជាមួយនឹងសាណាដែរទេទាត់ចូលទៅខាងក្នុងអាយ៉ាទាត់មួយទាត់ពីរណាទាត់គ្នាខ្ញុំទាត់គ្នាតែឯងវិញផងដែរឥឡូវចូល stand ទៅលើ Hana រត់ទៅតាមការរៀបពីតារមព្រឹសដាច់មករាយ let's killing spree ពីតារម stand នេះក៏យូរយ៉ាងណាស់អូស្តាន់តែសារថាសលីណាណាតាស្តាន់ឆ្ងាយកាន់តែយូរអូយបាទឥឡូវដាច់ skill 1 2បាទអស់ skill លើកនេះអាចនឹងមានបញ្ហាគៀបមួយបណ្ដាលអាចវាយដាច់ជាមួយនឹងរ៉េតបាទហើយយូរអាចនឹងមានបញ្ហាហើយ6 2 UA UA អាចនឹងត្រូវស្តាន់ឥឡូវដេញបាញ់យកតែម្ដងម៉ាជីជូទី Starlet មកម្ដងវិញអាចអូយមកឆាត់មកឆាត់អូយ UA ម៉ាគាត់អីចម្លែកជាងគេគាត់ប្រើ skin Freco នេះជាទូទៅគឺប្រើជាមួយនឹងស្អីគេអា skin ថ្មី Legend មក Legend ហ្នឹងហើយខ្ញុំលេង Freco តាមទៅខ្ញុំនិយាយតិចទៅលេង Freco រើស skin ណែតែចង់ហុកឲ្យត្រូវបាទឥឡូវជាមួយនឹង Valentina របស់ Hana បានទៅបាត់ហើយ Moshi នៅកណ្ដាលក៏អាចជួយបានផងដែរ Chaval ក៏ជាមួយនឹង Rain God ពីរនាក់នេះមក combo គ្នាមែនតែន stun បាទ double stun ទៅតែម្ដងខ្ញុំគាត់ថាគាត់សាណាគាត់ធ្វើតលេង spell purify ល្អចាគាត់គាត់ថាគាត់អាចនឹងជួយ team fight នៅពេល late game បានច្រើនតែបានគាត់ដាក់ sprint ធ្វើការរត់រួចបាទឡមូស៊ីឥឡូវគាត់ធ្វើការមកជួយដែរ tier 1 threat ទាំង3 layer របស់យើងក៏បានបាត់បងប៉ុន្តែយើងអាចយកបាន tier 1 threat នៅខាងលើដែលជា goal land របស់ខាងក្រុម Rick Kokana មួយផងដែរ goal ខុសគ្នារៀងគួរសម knock up មួយមានការ copy skill បានពី Hana ជាមួយនឹងការតាត់ boss stun មកទៀតផងដែរពី Rain God អនុយមែនតើជាមួយនឹង Selena មួយនេះផងដែរ position បណ្ដាឈរមួយកន្លែងជាប់រហូតនោះទេបានមិនដូចឆោះទេនឹងត្រូវ stun របស់ Selena តែម្ដង Moshi បាទមកស៊ីតាត្រូវមកជើងក៏អាចនឹងបាត់បង់ដូចគ្នាផងដែរជាស្ដែងពួកគាត់ត្រូវតែអាចមានជាមួយនឹងអត្តនាឈៀលមួយជាចាំបាច់ដូចគ្នាតារ៉ូទៅជាមួយនឹងសេឡានានេះគឺជាហរ៉ូស្តាន់ជាប់នៅនឹងយូរមែនតើបាទបាទខាងធីមភ្យូនីធីស្តាន់ឡែប្របាទហ្គេមនេះគាត់ទីប្របាទហុកអូមកស្តាន់មកជើងទៅបាត់ហើយថារ៉ូថារ៉ូ6 kill ទៅហើយថារ៉ូមកតារ៉ូមានមែនតើតារ៉ូហើយមានលើជាការពុកជាមួយនឹងធីវ៉ាន់ត្រាមតែការបោះសានមកពីក្រោយជាមិនត្រូវទេមានការលោតចេញមកពីសាណាមកដែរឥឡូវមានការដេញតាមទុកនងរ៉ាក់នងពីចាវែលតែជាមួយនឹងយុយបដាច់ skill flick ទៅ flick មកទាត់ទៅលើតារ៉ូយកតែម្ដងមិនខ្វល់ពីហាណាវាយយកតែម្ដងមានការវាយតតែមកដែរមានការចុះជាមួយទៅមានការហុកពីម្ដងមកកន្លែងបានមកទូនតែតារ៉ូមកពីម្ដងចុះ down មានការខំយកវិញមកដែរទៅលើឆាងឆាងឆាងមកដែរបោទៅមិនបានដល់មក kill មកវិញមកដែរពីយុយវាយវាយវាយបដាច់ជាមួយនឹងបានអូនមានមកពីឆាងវែនក៏ត្រូវការដល់ថយផងដែរ3 2ដូននឹង1មកវិញដូចគ្នាពី Infinity Starlet ភ្លាមថា11 kill ទៅនឹង5 kill ចំណែកឯទឹកលុយគឺថាខុសគ្នា 2k វ៉ាវអើប៉ុណ្ណឹងអាចទទួលយកបានសម្រាប់ 2k 9 នាទីហើយខុសគ្នាតែ 2k តែយើងនៅមានសង្ឃឹមអាចនឹង comeback មកវិញបាននិយាយទៅយើងចេះទេដល់សារណា game សម្រាប់ក្រុម Vein អ
race for khan ណាពីចាំលេខ8គេហៅថា pick off pick off គឺជាការ rotation game ទៅលើសមាជិកមួយមួយឬក៏3ឬក៏2អញ្ចឹងគាត់អាច game បានតែបើសិនជាលេងជាបែបគ្រប់អា5នាក់ខ្ញុំជឿជាក់ថា immunity starlet ជាមួយនឹងត្រាស់មួយនេះគឺធំជាងទៅលើ race for khan ណាប៉ុន្តែជាក់ស្ដែងទៅលើការ play ដូចគ្នាអូ no lock សាណាទៀតហើយនិយាយទៅឲ្យតែឃើញសាណានោះណាគឺទៅនឹងតែម្ដង travel ក៏មកហើយអាយតតជួយដែរទេមិនហ៊ានតតទេពួកអេមញូនស្គីលឥឡូវជាប់ជាមួយនឹងធើរមការបើកឌីយកតាមឡងពីម៉ូឈីបើកម៉ែជាប់ Chevel ក៏មានការ flee រត់រួចក៏មើលជួយជាមួយនឹងបើកជាមួយកាសៀលមក Chevel ក៏រត់រួចបានតែយើងក៏លេងជាមួយនឹង map Wayne God កំពុងទៅដល់ណាមក15 hero ទៅហើយនៅ mid lane ដូចគាត់តែការដកថយភ្លាម Zana ຕົកលំបាកពីម៉ាជាងស្ត្រីជីវិតស្រីមេទៀះរៀនមកវេទនាមិនដែរមិនបើសិនជាយកបានជាមួយនឹង Chevel ក៏មួយគឺគាត់ងាយស្រួលក្នុងការយកជាមួយនឹង lot ទី1នេះផងដែរយើទៅធំមិនថាទៅសេវសាណាឲ្យហ្វាមតាមដែលអាចធ្វើបានដោយសារខ្ញុំទីស្នាឡេតគាត់លេងនេះកំពុងតែបន្លាយពេលលាតកាត់ឡេតហ្គេមយកតែម្ដងអមបន្លាយពេលយកឡេតហ្គេមសិនបានបានអូតើឃើញថាតារ៉េតគឺថាពីរស្មើគ្នាទេមិនទាន់ជាខុសគ្នាច្រើនទេបងគ្នាព្រោះតែសានតែខាងរីសវខាណានេះក៏លេខគោម្ដងអត់ចង់បានតារ៉េតទេចាលេងវាយគ្នាសុទ្ធតែវាយតែម្ដងអូយហួយមួយភ្លេចចូលខាងក្នុងបាត់ឈ្មោះជាវែលក่อนមួយបាត់ហើយថែមមួយជើងមួយទៀតបងដែរបាត់ជាងគេក្នុងធៀវវ៉ាតារ៉េតរបស់ជូនទីស្តាឡេតវ៉ាវ what a hook and ទាត់បាទជាមួយនឹងធីមធំបីឲ្យតែ UE អាចហុកបានតែបាទតែបាត់នឹងរីសវខាណាពេលដែលបាត់ជាមួយនឹងជាវែលមួយលេងមានតែបាក់មុខបងចាបាទនេះគាត់មានតែបាក់មុខទេបាទឆាងក៏បានម្ដងដែរគាត់គាត់បានតែដាក់ស្ដាមពីក្រោយពីក្រោយដែរបែបខុសបាទតោមួយមកជាមួយនឹងបាក់បាក់នេះយកបានជាមួយនឹងធៀវឡតទី1ចុចផុតទី5 1ត្រេមឡតទី1បានទៅលើខាងធីម Immunity Starlet ផងដែរអបាទអញ្ចឹងការបាក់នេះរបស់ Moshi គឺដើម្បី secure ឲ្យ Immunity Starlet ដើម្បីយកបានតែឡតទី1ផងដែរអត់អីទេជេនជេនណាបន្តពីយើងបានឡតគឺសេដ្ឋកិច្ចរបស់យើងរៀងក្រត់មកតែប្រហែលជាមកខេទេមកខេទេវ៉ាវ Starletចឹងយកអាចធ្វើការបុកយកថារ៉េតផងដែរសង្ឃឹមថា Immunity នឹងយកបានជាមួយនឹងធី3ថារ៉េតបាទនេះជាការដាក់នុយល្អមែនដើម្បីគិតថាគាត់នឹងមាន Van God នឹងអើយ UE ប្រញាប់ចាញ់មែនហើយយ៉ាងអញហុកកន្លែងនេះដែរតែយើងកន្លែងជាមួយនឹងមានការ clear lot បានបាត់ហើយតែយើងអាចបដាច់បានជាមួយធី1ថារ៉េត3មកវិញផងដែរក៏2មកវិញផងដែរចេះតែជាមួយនឹងហ្នឹងណាមានការលោតកាប់ CC អត់ទៅជឺនឹងការបោនទីមេឆ្វេច click ទីមេផងដែរឥឡូវ Chevel ក៏បានដល់មក UE បានឃើញមុន Hello Chevel ក៏ចង់តតអ្នកណាមុននឹងតតជាមួយនឹងសាណាឆ្លងកាត់ជាមួយនឹងយុយមុនផងដែរជាមួយ Radiant Armor ក៏បានទៅលើយុយដូចគ្នាផងដែរពេលនេះចាំមើលអាចនឹងធ្វើការ clear land ហើយ lot ក៏នឹង spawn នឹងរយៈពេល110វិទៀតនោះយូរមែនបាទជា lot and hand អញ្ចឹងគឺការយក lot មួយនេះទី1គឺជាកតាអាចសុខជួឲ្យ immunity talent ហ្នឹងគាត់អាចទៅលេង lot game បានប៉ុន្តែជាក់ស្ដែងគឺអូនៅខាងលើមានការខំជាប់បាត់ហើយចៅវើក៏បាត់ទៅហើយ and shot down អូ no អាចធ្វើការបុកយកជាមួយនឹងទី2 turret ដែរតែពីខាងយូឃើញជាមួយនឹងចៅវើក៏នៅក្បែរនោះដាច់មាននៀនបាត់ទៅហើយតែនៅ mid lane គឺមានការប៉ះទង្គិចគ្នារវាងឆាងក៏ដូចជា moshi ដូចជាការលេងប្រុស IP ដូចខ្ញុំបាននិយាយពេលតែឈានទៅដល់ mid game late game ពេលគាត់គ្រប់ up ជាមួយនឹងសន្ទុះរបស់ gameplay របស់ IP កំពុងតែការឡាលើពីការជាប់តាមការលោតចូលទៅ knock ជាប់ជាមួយនឹងសាណាបាត់ហើយអូយបន្តែហាណាកំពុងជិះយ៉ាងវាយបោមកលើយុយក៏បានម្ដងពីការតតយកតែទៅលើ Chevel ក៏មានការបាននេះបងពីម្ដងមកឈីដាចូលក្នុងយកម្ដងតែជាមួយនឹង Van ក៏បានជិះម្ដងបាត់បងជាមួយនឹង Chevel ក៏បានដែរក៏តាមជាមួយនឹង Sanchi ជាមួយនឹងតារកពីការតតក្នុង Tier 2 Torrent មកឈីក៏បានជាមួយនឹង Auntie Chorus មកវិញផងដែរលອດនឹងចេញមក55វិនាទីនេះក្នុងតែពីការចេញកំសៀល Play skill របស់ Taro ក៏ដូចជា location អូចាប់បានជាមួយនឹងហាណាតែយុយដូចជាលងខ្លួននៅកន្លែងនេះអត់មានសមាជិកទេបាក់ជាមួយនឹងស៊ីអើយ៉ាស្មៃមួយដើម្បីធ្វើការយក speed អញ្ញារត់ចូលតែម្ដងប៉ុន្តែតាហ៊ានចូលអាចនឹងត្រូវខំរបស់ UE ហើយឥឡូវកំសៀលមកវិញផងដែរពី UE ពុក check ស្មៅមួយមិនត្រូវទេបាសាណារៀងប្របានទេបាទហ្គេមនេះបាទ152ជាមួយនឹង KDA របស់គាត់បាទខ្ញុំអត់ expect ថាសាណាតែឈរនៅនឹងឲ្យគេបោះ stun មកទេនិយាយទៅបើតាម location របស់ Taro ល្អណាបាទត្រូវហើយត្រូវអត់ងាយណាគេហុកបានដល់ងាយណាគេវាយគាត់បានសោះជាមួយនឹង Taro គឺបាញ់ពីក្រោយ Taro នេះចាប់បានលុត្រាតែវាយជាមួយ Chevel គាត់បាត់ទៅគឺអាចចូលទៅចាប់ Taro បានហើយបើសាណាត្រូវគេចពី Chevel គាត់បានច្រើនតិចតែអញ្ចឹងគាត់ព្យាយាម lock ទៅលើសាណាមែនតើ Chevel គាត់បច្ចុប្បន្នគឺប្របាក់ lock ហើយដោយសារតែគាត់មាន Hana និង UE ប៉ុន្តែអ្វីដែលសាណាគាត់ប្របាក់មួយទៀតគឺគាត់តែងតែត្រូវស្ដាររបស់ Rain God ទៅវិញ
บาลลอตีฟีได้ช่วยลอตอินแฮนก็บางกระโดดพอนั้นการบอสรันเตอร์ช่วยมวยนะจุ้ยบาฮกอัตเตอร์ตีบาบาตีมันยูมวยมันการข้ามจอช่วยมันเจก็มันการเรียเตอร์ตัดปีฮีโร่มันได้การโชว์แสงรวมไปการยูอีบันบอลช่วยยูอีบันนะแต่จะเป็นกองตาบันบอลตัวเต็มชิคบาร์มันได้การต่อช่วยมันสร้างช่างมันได้การลดตัวจับพอดฟ้าตัดปีฮีโร่มีมอชิเซลเดอะเกมช่วยจุ่มทีมบ้านได้กันเลยจุ่มในแข่งเราจุ่มในแบงก์ก็มีการลดจ็อกแคปจุ่มในสานาที่บอลได้มีการกลับมาต่อมาได้มีการโปรเบกบัตช่วยนั่งจุ่ยไอ้ยาฮานากับบอลบัตบองอันเลยมีการลดบอลไปช่างโมเช่ไอ้หนังแหวบเอาได้ดิเต้โอ้กระโปรงที่ยังไทยมันแดนบาลเลอร์โซแหวบเอาแหวบเอาเตอร์ไฮมาเวนกอดคนมาปีแบกไลน์มาล้อมันแดนมาช่วยนักทางเทมช่วยในทีสตาร์เลตมันน่าซอเชื่อมตามมันติทัวร์อาร์แวนกอดซีบานเคลียร์ตามดองบ่าเยเตอร์สานแองดังกอดรถเตาทางน้ำไอ้กีจับอัดบานเลยครับดังจับโยนให้มันโตเยเตอร์ตะข้างหน้าก็จับบานตะข้างหน้าก็จับบานอ๋ออยู่อีวับหกมวยมาจับจอบชิมวยนางเรนกอดเตาบานเลยได้หกมาว่าเลียนดาดามวยเดล่าล้อมันแดนช่วยนางฮกฟลิกมันในภายในมันจอบปีแต่ชิคกี้พายเป็นยังไงใช่ไม่พายจากแข้งกรมรีสฟอร์คานะก็เอ็กซ์เพคทายอยู่อีนั่นแต่ฮกเบอร์มาเมียนะฮกโยมมันดึงจอตายมาโดนตาได้จุดล้อหนึ่งแขนฮกหวยตาเมียนแคมเน่ไอ้หนังเมียนการตัวโจนลงเตร็ดไอ้อย่าตัวโจนในแดนลงกับไม่ได้โยตายมาโดนอยู่อีนั่นเป็นไปงานเป็นจุดมันฟลิกอยู่เตะไม่การลดกับเบาจะโดนซานะตัวตอนเป็นตอนโอ้ยตอนอัดตอนเตะบัดบอลจุดมันในฮันนาบาร์ยซานนากระปุงตายจวบคนวิบัติคนขโมยชุดนักสัตว์ตะกัดให้ได้ปรำปีปรำมวยใบมาปีว่ามันแน่นโอ้ตามวายซานนาได้โอ้มาลดระดับการสกัดเคลียร์บ้านเป็นอะไรเชิดตอนมาแล้วอยู่อินไอซ์ฟอนมาบัดดับปีนตีเทพไหนเป็นไงเคลียร์บ้านตายมิดเทรดในหนึ่งบัดบองได้ตีบ้านการเคลียร์มาปีโมเช่ดึงจุ้ยมาเป็นคลิปเลี้ยงเดินได้เป็นอิมมอร์ทัลทีดูคลิปอะไรว้าวหมอกไพ่มวยเคลียร์ตัวหนึ่งดับมวยเคลียร์จำนวนตัวมวยลูกกระทาเขาคะแนนเราตัดดอกปรำปีเคเอาไว้เลยยมยิ้มไปเลยก็เลยเราหลีกตาตะเลยจะว่าก็แต่เสือเดี๋ยวตาเราเลิกมาก็เลยพูดได้ต่อมาเดนชอบตาบ้าเตยโอ้มีการลดกับตะเลยสายนาเดี๋ยวพอไหนไอ้ยังจับชอบตอนในเตะฮานาตัวมันก็ปีเคลียร์ตะเลยจะว่าก็เรามีการชอบซันพอได้ตะเลยจุ้ยพนักงานเรียกจุ้ยตามเต้าจุ้ยมีจุ้ยในมอทะเลจะมีการต่อซันชอบชุ้มวยนะซันโฟลับซันเดี๋ยวเลยชอบชุ้มวยนางโยอีอ่ะแล้วบ้านชุ้มวยนางโยอีไม่รอในการบ้านปอบมาเลยปนันจะซันชุ้มวยปีรอเลยสานาทุกวันแต่รถติดไม่ยอมเลยสานามีมอทะเลจีนจะจับชุ้มวยฮานาบ้าเตยวายเปล่าจีจีขนมเกมตีมวยในกบันตะเลยริสวอคานาว้าวบาง